ថ្ងៃនេះដែរមានវីដេអូផុសសម្រាប់រកត្រីរកក្តាមរកចងរកកង្កែបអីឲ្យពុកម៉ែបងប្អូនទស្សនាទេមានកម្មភាពផុសការងារចាំថ្ងៃរបស់ខ្ញុំបានពុកម៉ែបងប្អូននេះការបាញ់ថ្នាំកែប្រាំងរបស់អូខេប្រអប់របស់ខ្ញុំបានពុកម៉ែបងប្អូននេះឥឡូវស្អាតអីពុកម៉ែបងប្អូនជួយដាក់បន្ទូហងពុកម៉ែបងប្អូននេះសកម្មភាពខ្ញុំធ្វើការអញ្ចឹងណាពុកម៉ែបងប្អូនដោយសារមករយៈនេះគឺខ្ញុំបានសូវបានថតជាលក្ខណៈវីដេអូដើរកំសាន្តរកត្រីរកក្តាមរកចងរកកង្កែបទេពុកម៉ែបងប្អូនដោយសារការងារមានញឹកអញ្ចឹងណាដោយពុកម៉ែបងប្អូនឃើញអញ្ចឹងមួយថ្ងៃវោះងាររត់ទៅពេលថតវីដេអូបានហើយថ្ងៃនេះដែរគឺខ្ញុំមកថតពីសកម្មភាពខ្ញុំបានបាញ់ថ្នាំក្រែប្រអប់ឲ្យបងអូនស្រីនៅខាងចិត្តខែដល់ពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនបើស្អាតប្រហែល%ពុកម៉ែបងប្អូនអាចជួយដាក់បន្ទូផងហ្នឹងហើយពុកម៉ែបងប្អូនការងារអ្វីក៏ល្អដែរពុកម៉ែបងប្អូនឲ្យតែយើងចេញឲ្យតែយើងធ្វើពីចិត្តយើងឲ្យពីយើងស្រឡាញ់វាមិនថាការងារដូរដោយកម្លាំងបាយមិនថាការងារដូរដោយកម្លាំងបញ្ញាទេពុកម៉ែបងប្អូនឲ្យយើងស្រឡាញ់វាយើងធ្វើទៅពុកម៉ែបងប្អូនកុំខ្វល់អ្នកដតីខ្លះគេធ្វើមិនបានដូចយើងចាំតាមបន្ទុយប្រអាក់យើងទេពុកម៉ែបងប្អូនដូចការងារថតវីដេអូដាក់ page មិនថាការងារថតវីដេអូដាក់ YouTube មិនថាដាក់ Facebook ទេពុកម៉ែបងប្អូនសម័យនេះបើយើងចេះស្រួលពុកម៉ែបងប្អូនគេរលុយស្រួលមិនចាំបាច់ប្រើកម្លាំងទេអ្នកខ្លះក៏ធ្វើដោយកម្លាំងបាយអ្នកខ្លះធ្វើដោយកម្លាំងបញ្ញាអ្នកខ្លះធ្វើសក់គេសងំទៅនៅផ្ទះក៏គេមានលុយចាយច្រើនជាងយើងទេដោយសារគេចេះអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងយើងធ្វើទៅមនុស្សយើងម្នាក់មានកើតមកយកចំណេះដឹងមកតាមកើតមកយកចេះមកស្រាប់ទេពុកម៉ែបងប្អូននេះខ្ញុំបានមុនតឡើងក្រែមួយនេះគឺខ្ញុំប្រើរយៈពេល3 4 5ថ្ងៃដល់មិនតម្រាំតែចេញជាក្រែអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងយើងធ្វើអ្វីក៏ដែរពុកម៉ែបងប្អូនយើងដាំដើមអីដូចថាយើងដាំដើមអីយើងនឹងបានផ្លែនឹងពុកម៉ែបងប្អូនតែយើងដាំដើមស្វាយយើងផ្លែស្វាយពុកម៉ែបងប្អូនមិនមែនដាំដើមស្វាយផ្លែមៀនទេពុកម៉ែបងប្អូនហ្នឹងយើងធ្វើទៅពុកម៉ែបងប្អូនដែលការងារអ្វីក៏ដែរដែលយើងស្រឡាញ់ពេញចិត្តយើងធ្វើទៅកុំខ្វល់ពីអ្នកដតីជួនកាលអ្នកដែលទុយប្រអាក់យើងអ្នកដែលយើងចេះយើងចុះយើងធ្វើបានដូចយើងទេហ្នឹងពុកម៉ែបងប្អូនអញ្ចឹងដូចខ្ញុំបានអញ្ចឹងខ្ញុំជួនកាលខ្ញុំថតជាលក្ខណៈកំសាន្តលក្ខណៈជាត្រីរកក្តាមតែខ្ញុំចូលចិត្តបែបសុខសាយតែថ្ងៃនេះដែរគឺខ្ញុំអត់មានវីដេអូឲ្យពុកម៉ែបងប្អូនទស្សនាគឺខ្ញុំថតសកម្មភាពការងាររបស់ខ្ញុំអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយសង្ឃឹមថាពុកម៉ែបងប្អូនជួយគ្រប់គ្រងស្នាដៃខ្ញុំបាទផងពុកម៉ែបងប្អូននេះការងារប្រចាំថ្ងៃរបស់ខ្ញុំបាទក្រោយពីការថតវីដេអូដាក់ page ដូចជាការងាររកត្រីរកក្តាមរកចងអញ្ចឹងចិត្តដល់ខែវស្សាទៀតដល់ខែវស្សាពុកម៉ែបងប្អូនសុវ័យភ្នែកមើលជាមួយខ្ញុំថតដាក់ពីសកម្មភាពរកត្រីរកក្តាមរកចងអញ្ចឹងពុកម៉ែបងប្អូនជួយ follow page ខ្ញុំបានម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីពីសកម្មភាពរកត្រីរកចងខែភាសាអញ្ចឹងណាពុកម៉ែបងប្អូនដែលស្គាល់ page ខ្ញុំគឺដឹងតែនេះខ្ញុំថតពីសកម្មភាពការងារខ្ញុំឲ្យពុកម៉ែបងប្អូនមើលសិនឲ្យសារថ្ងៃនេះខ្ញុំរវល់ពេកមករយៈនេះគឺខ្ញុំរវល់មិនថាក្រោយចូលឆ្នាំមិនថាមុនចូលឆ្នាំគឺខ្ញុំរវល់បានថតជាលក្ខណៈរកត្រីរកក្តាមរកចងរកកង្កែបទេពុកម៉ែបងប្អូនដោយសារខ្ញុំថតពីសកម្មភាពការងារខ្ញុំឲ្យពុកម៉ែបងប្អូនមើលសិនណាពុកដោយសារវារវល់ពេកអញ្ចឹងណាពុកម៉ែបងប្អូននេះបើសិនជាខុសឆ្គងអីសូមខន្តីអភ័យទោសតែពុកម៉ែបងប្អូនហ្នឹងហើយការងារអ្វីក៏យើងល្អដែរពុកម៉ែបងប្អូនកុំឲ្យតែការងារដែលយើងទៅលួចឆក់ប្លន់គេកុំឲ្យតែការងារដែលគេបំបញ្ញឈាមមកគេការងារអ្វីក៏ល្អដែរហ្នឹងហើយបើសិនជាវីដេអូនេះទៅមានប្រយោជន៍សម្រាប់បងប្អូនឬក៏បងប្អូនណាចង់បានគ្រឿងសង្ហារឹមអីពុកម៉ែបងប្អូនអាចតាក់ទងខ្ញុំបានខ្ញុំធ្វើទាំងអស់ពុកម៉ែបងប្អូនឲ្យតាប្រភេទឈើមិនថាតុកទូមិនថាសាឡុងអីទាំងអស់គឺខ្ញុំធ្វើបានទាំងអស់ពុកម៉ែបងប្អូននេះដោយពុកម៉ែបងប្អូនឃើញក្រែនេះស្អាតបាន%តែនៅក្រោយពីការធ្វើនេះការងារប្រចាំថ្ងៃរបស់ខ្ញុំវិញគឺការងារនេះប៉ុន្តែការងារបន្ទាប់បន្សំខ្ញុំបានវិញគឺខ្ញុំថតជាលក្ខណៈវីដេអូដាក់ page ដាក់ YouTube ហ្នឹងហើយទោះពេលនេះយើងមិនជោគជ័យនៅការងារនោះក៏ដែរក៏តែយើងនៅតស៊ូព្យាយាមថ្ងៃណាមួយយើងនឹងជោគជ័យមនុស្សយើងមានដែរកើតមកយកចេះមកតាម